នេះបន្ទាប់ពីយើងដកស្មៅហើយទៅវិញឥឡូវគេប្រើមកដកទៀតហើយសារតែហើយយើងដកមកខាងប៉ែកខាងនោះយើងដកហើយនៅមកប៉ែកខាងនេះតែពួកលពីនធ្វើអត់កើតមកប្រុសមកមានអារម្មណ៍មិនដែរដកហុយ អាងធ្វើការល្អផើរហូត ដោយសារតែពូលពីនវាអត់ធ្វើយើងក៏យើងមកធ្វើធ្វើឲ្យមកខាងហើយអញ្ចឹងយើងមកធ្វើមកខាងនេះទៀតអានេះគឺដកទៅហុយណាដកទៅតាមខាងខាងអឺ green house ទេសនាញ់នេះគឺកំពុងតែដកគេយកដឹកយើងតម្លាក់ចោលពីរនាក់ បដ ாய் យើងធ្វើហ្មងអត់ដូចពូលពីលពីនគេចាំមើលដោយសារតែពូហ្នឹងគេធ្វើការតែមុខមេទេក្រោយមុខមេវាអត់សូវធ្វើទេ ដល់តម្លាក់ខ្ញុំពីរអ្នកចោលឲ្យដកអាស្មៅទៅដើម្បីសម្អាតហ្នឹងឲ្យដល់ផុតនោះបាទឈប់ការងារវាបែបហ្នឹងនៅប្រទេសគេហើយនេះ green house ចឹងមកទស្សនភាពគឺធំដល់ដៃប្រហែលជាអឺចូលមហាទេបែបគឺធំណាស់ផុតតូចភ្នែក